េចធ្វើបដិបត្តិកម្មរុនបសលមិញខ្ញុំចាក់ផ្លេចគុណបសលមិញខ្ញុំចាក់ផ្លេចគុណថ្ងៃនេះខំមុនគុណឲ្យគ្រប់បោះគុណឲ្យគ្រប់បោះបសលមិញចាក់បោះមកអាទុកហាវារចេញបោះបីថ្ងៃនេះចាក់ដល់បោះសេះថ្ងៃនេះចាក់ដល់បោះសេះចាក់ដល់តែមានរកវាសោះមានរកវាសោះមានទៅបរិយមួយមកចាញ់សរុបមកមួយចោលអើអសាលមិញអត់ធូបបងដល់ខ្មោចតាតមកប្រាប់ថាឲ្យចាក់ហាស្ដាងអោពេកពេកមកលក់បងឲ្យតែភ្លឺឡើងលក់អីក៏លក់ដែរចាក់មេបាស់ជើងណាស់ពេលត្រូវអាកនយើងយើងផាត់អត់ដៃណាដល់ពេលម៉ោង5បន្តុយលេខចេញហើយចេញហើយត្រូវផ្លាច់ខ្ញុំអស់សឹងប្រកាច់ឲ្យព្រោះប្រចាំមានខំត្រូវល្អពេកតតែវាខំបោះលេហិនហើយអស់ឲ្យបានតែផាត់ក្ពួងមកលេចឹងរៃចាក់ចង្រៃចាក់ថ្ងៃពេញយប់ដល់កោតាមមួយហ្នឹងបានទៀតបោះ5ដុល្លារចូលមកលៀងបោះទៅស្លែងពីកន្ទុយលេខក្រលេខមើលពីអ្នកជួលមន់អ្នកខ្លះយ៉ាងញ៉ោរពាន់អ្នកខ្លះយ៉ាងញ៉ោរពាន់ធ្វើតែជាមាន់ស៊ីឡានម៉ូតូស៊ីឡានម៉ូតូមាន់ក្រុងស៊ីវិឡាអាថ្មីអស់លុយស៊ីដល់ដីលោមាន់ស្រែឬទីតាមីគូមាន់ស្រែឬទីតាមីគូស្រែកហូស្រែកហូគេអស់គូបាត់គេអស់គូបាត់យ៉ាងម៉េចនេះមាន់បាត់ហើយតលែងពីកន្ទុយលេខកលេខមើលពីអ្នកជួលមន់ខ្លះចាញ់អស់រាប់ម៉ឺនពាន់អ្នកខ្លះចាញ់អស់រាប់ពាន់ព្រោះតែចិញ្ចឹមមន់ស៊ីឡានម៉ូតូស៊ីឡានម៉ូតូមន់ក្រុងស៊ីវិឡាថ្មីអស់លុយស៊ីដល់ដីលោមន់ស្រែឬទីតាមីគូមន់ស្រែឬទីតាមីគូស្រែកហូស្រែកហូគេអស់គូបាត់គេអស់គូបាត់អ្នកជុលមន់វិញយប់ឡើង10000ពេញខ្នៃកំពុងខ្នៃដៃផឹកកាហ្វេជុំគ្នាលឺសូរតែចែកជិះមិនគួរចម្លែកនៅបើជួយអ្នកអាដាងនៅបលេងខ្នៃកំពុងដាក់ខាងអាជួយបើជុលស៊ីលុយដាក់ខាងអាឆេះមន់កាត់ម្លេះអូស្វែងវាល្អណាស់ណាតែវាយទៅចេះកាច់អស់5000មន់ហ្នឹងនិយាយពីម្សិលមិញបលិះដេញចាប់ខ្ញុំភ័យស្ទើរស្លាប់រត់ឡើងស្អល់ស្លាន់ភ័យខ្លាំងខ្វេចរោគអីក៏មិនទាន់យូរតែកន្ធមន់មកតអាដាយយោទៅបាទមនស្អែកជួលទៀតមកឌូហត់នេះនិយាយពីលបែងវិញចេះទាំងអស់ចេះគ្មានចន្លោះតាំងវាមានកតែនេះអង្គកតាំងជាចំណាយអាបៀបរ៉ាំងនេះអង្គកឡូជាអបោងច្បាស់សូមលក់គោទាំងឆ្កែអត់អស់គោពីនឹមអត់អស់គោពីនឹមមានអីតែខ្ញុំមកពលលេខបាចោលអត់ហើយបាទអរគុណអរគុណបាទ